Audio Jump. ចំណុចមួយចំនួនដែលអ្នកគួរយល់ដឹងមុននឹងទទួលទានសុទ្ធ សុទ្ធគឺជាអាហារកំពុងពេញនិយមក្នុងនោះមិនថាយកទៅប្រើប្រាស់ជាសុទ្ធចៀនសុទ្ធស្ងោរសុទ្ធប្រៃសុទ្ធតែទទួលបានរសជាតិឆ្ងាញ់ដូចគ្នាមនុស្សមួយភាគធំបាននាំគ្នាជឿជាក់ថាការទទួលទានសុទ្ធឆៅវាជួយឲ្យរាងកាយបានរឹងមាំប៉ុន្តែវាជាការពិតការទទួលទានសុទ្ធឆៅពុំមានលទ្ធផលដល់សុខភាពសូម្បីតែបន្តិចព្រោះនៅក្នុងសុទ្ធឆៅមានប្រូតេអ៊ីនម្យ៉ាងឈ្មោះថាអាវីឌីននៅពេលយើងទទួលទានសុទ្ធឆៅចូលទៅអាវីឌីនវានឹងចូលទៅចាប់គ្នាជាមួយសារធាតុ B អ៊ីឌីនដែលជាវីតាមីនម្យ៉ាងមាននៅក្នុងពោះវៀនធ្វើឲ្យរាងកាយមិនអាចស្រូបយកវីតាមីនទៅប្រើជាប្រយោជន៍បានក៏ប៉ុន្តែប្រសិនបើយើងចំអិនវាឲ្យឆ្អិនជាមុនសិនសារធាតុអាវីឌីននឹងត្រូវបំផ្លាញដោយកម្ដៅក្រៅពីនេះសុទ្ធឆៅក៏ពិបាកក្នុងការរលាយព្រោះវាមានលក្ខណៈជាទឹកអំបិលព្រមទាំងអាចមានមេរោគលាយឡំនៅក្នុងសុទ្ធឆៅដែលយើងបានទទួលទានចូលទៅក្នុងរាងកាយទទួលបានមេរោគរហូតដល់បង្កជាគ្រោះថ្នាក់ទៀតផងដូច្នេះសុទ្ធដែលគួរទទួលទានគឺជាសុទ្ធដែលចំអិនបានឆ្អិនល្អមិនមែនសុទ្ធឆៅឬជាប់ភ្នៅនោះទេជំនឿដែលគេនាំគ្នាជឿការទទួលទានសុទ្ធជាប់ភ្នៅវាមានប្រយោជន៍ចំពោះរាងកាយនោះមិនមែនជាការពិតនោះឡើយប្រសិនបើត្រូវការការទទួលទានសុទ្ធស្ងោរឲ្យទទួលបានប្រយោជន៍គួរស្ងោរឲ្យសុទ្ធពណ៌សមានពណ៌ល្អមិនមែនពណ៌សខ្លាដូចនៅឆៅនោះឡើយ។